្នុងនោះជាគំនិតដែលដែលអាចដល់បញ្ញុរមត្រីសសុខាលោកកំពុងតែរៀបរយទី1លោកនឹងដឹកនាំទូអង្គជំនាញទាំងអស់នៅក្នុងការសិក្សាបង្កើតនៅគេហៅថាសួនដែលសวัสดิភាពចរាចរណ៍សពនិមិត្តសួនសวัสดิភាពចរាចរណ៍សពនិមិត្តនេះគឺអាចសិក្សាបង្កើតនៅតាមនៃសាលាបឋមសិក្សាដែលក្នុងនោះគឺយើងអាចបង្កើតឲ្យមានជាការសាងសពនិមិត្តបើមានផ្លូវសពនិមិត្តដែលមានកន្លងមានភ្លើងសញ្ញាចរាចរណ៍ដែលហៅថា stop ជាសពនិមិត្តនឹងមានអ្វីអ្វីដទៃទៀតដែលពាក់ព័ន្ធទៅនឹងការធ្វើដំណើរពោលគឺនៃចរាចរណ៍តែម្ដងអញ្ចឹងយើងបង្កើតអានឹងបានគឺបាទន័យថាកុមារាកុមារីគឺនៅក្នុងសាលាទីឆ្លៀនហ្នឹងគឺថាអាចមកមើលជាក់ស្ដែងមកហ្វឹកហាត់ជាក់ស្ដែងមករៀនជាក់ស្ដែងអញ្ចឹងក្រៅពីសិក្សាទ្រឹស្ដីខ្លះខ្លះគឺបានមកអនុវត្តដោយផ្ទាល់ក្រៅពីបងប្អូនដែលនៅសាលាហ្នឹងផ្ទាល់គឺមានបងប្អូនយុវជនយុវនារីផ្សេងទៀតនិងចាស់ទុំផ្សេងផ្សេងដូចទៀតជាពិសេសគឺចាស់ទុំដែលមានវ័យចាប់ពី60ឡើងលើទៅជាពិសេសគឺអ្នកដែលហួសគេហៅថាហួសអាយុបើកបរអាចឲ្យគាត់មកមើលណាមកសិក្សាស្វែងយល់ដើម្បីរំលឹកនៅអវ័យអវ័យដែលយើងធ្លាប់នៃបើកបរយើងធ្លាប់ធ្វើដំណើរតាមដងផ្លូវពីព្រោះទោះបីជាគាត់ចាស់មិនអាចបើកបរបានក៏គាត់នៅតែធ្វើដំណើរទៅដែរអញ្ចឹងបើសិនជាគាត់មិនអាចរំលឹកឡើងវិញនៅអវ័យដែលទទួលបានពីមុនពាក់ព័ន្ធនឹងការបើកបរទេគាត់អាចនឹងមានបញ្ហាគ្រោះថ្នាក់ពីព្រោះអាហ្នឹងត្រូវមានតួអង្គចូលរួមទាំងអស់គ្នាបើសិនជាយើងម្នាក់ឯងយើងជាអ្នកយល់យើងអ្នកចេះយើងអ្នកគ្រប់ប៉ុន្តែបើភាគីដទៃទៀតមិនគ្រប់មិនយល់មិនចេះគ្រោះថ្នាក់ចរាចរណ៍វានៅតែកើតមានដដែលអញ្ចឹងវាទាមទារឲ្យទាំងអស់គ្នាត្រូវតែយល់អំពីច្បាប់យល់អំពីបច្ចេកទេសគ្រប់ច្បាប់និងគ្រប់បច្ចេកទេសនឹងក្រមសីលធម៌ក្នុងការបើកបរដដែលបាទនេះគឺជាគំនិតដែលឯដោបញ្ញុរមត្រីលោកមានការសិក្សាហើយក្នុងនោះក៏លោកណែអំពីនីវនឹងសិក្សាផងដែរពាក់ព័ន្ធទៅនឹងការដាក់បញ្ចូលកម្មវិធីសិក្សារឿងចរាចរណ៍នេះទៅក្នុងកម្មវិធីសិក្សារបស់ក្រសួងអប់រំពលគឺដាក់បញ្ចូលក្នុងសិភើគូលរបស់ក្រសួងអប់រំតែម្ដងហើយយើងចែកជាកម្រិតឧបមាថានៅថ្នាក់បឋមយើងរៀបចំកម្មវិធីចរាចរណ៍ហ្នឹងកម្រិតណាពីព្រោះយើងមិនអាចដាក់ទៅញុកទាំងអស់ក្មេងៗឬក៏កម្រិតទាបទទួលបានទេកម្រិតដែលវិទ្យាល័យយើងរៀបចំកម្មវិធីចរាចរណ៍ហ្នឹងកម្រិតណាកម្រិតមហាវិទ្យាល័យយើងរៀបចំកម្មវិធីបង្រៀនឬក៏បញ្ជ្រាបចូលហ្នឹងកម្រិតណាដាក់ចូលទៅក្នុងសិភើគូលណាតែម្ដងនេះគឺជាការគិតគូរវែងឆ្ងាយជាទស្សនវិស័យមួយបាទឈានទៅមុខដើម្បីឲ្យល្អប្រសើរ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia